បានចូលមកលេងវគ្គ C Methane ដូចចិត្តរបស់ពួកគាត់មែនបាទអញ្ចឹងចាំមើលថា map C Methane នេះនឹងជូនគាត់កៅអីទៅលេងវគ្គបាទផ្ដាច់ព្រាត់នៅក្នុងតំបន់ទី2នេះឬក៏យ៉ាងណាបាទយើងនឹងតាមដានមើលទាំងអស់គ្នាបាទបាទដែលខាងinnocent បាទដែលគាត់សរសេរអក្សរកាត់ថា IT ប៉ុន្តែក្រុមការងារគាត់ដាក់ INC បាទអូមកស្នាប់នៅសល់ឈាម20ទេមែនទេអូមែនទេបាទចំណាំងចេះ snap ចំខ្សែកថាអញ្ចឹងគឺរង damage ឲ្យបាទនិយាយលេងទេដោយសារតែ snap ពេលខ្លះចំកន្លែងសំខាន់ដូចជាចំតួខ្លួន hero អញ្ចឹងអត់ស្អីអត់ស្អីឈឺទេតែបើចំរឿង headshot អីអញ្ចឹងមួយដាច់បាទបាទឥឡូវនេះបាទគឺកលែកទៅមើលខាង KE បាទគឺគាត់ចង់លេងនៅតំបន់ A ហើយបាទយ៉ាងណាវិញកន្លែងមិញអត់មានអេឡង់គប់ប៊ូមដាច់ map ឬក៏ឆ្ងាយពេកគប់អត់ដល់បាទមានតែគាត់អត់គប់ប្រហែលជាគ្នាគាត់រត់អត់ទាន់ដល់កន្លែងបាទអញ្ចឹងបានន័យថាគាត់អត់មានអេឡង់គប់ប៊ូមដាច់ map បាទគាត់ចេញមកភ្លាមគាត់យាមក snap ចូលក្តារនឹងយកហ្នឹងហើយអញ្ចឹងគឺអត់មានបាទមានតែគេនៅចិត្តហ្នឹងបើមានទាញមកប៊ូមគប់បង្ហើយបាទម្ដងបង្ហើយប៉ុនតែម្ដងគប់មែនឌីបញ្ជូនមែនឌីទៅលេងប៉ុនភូមិតែម្ដងបាទឥឡូវយើងតែមើលបាទឡូរ៉េនគឺចឡូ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 ទេបាទអត់ទាន់ហ៊ានចូលទេបាទអញ្ចឹងយកតនីការវាសម្ដុកនៅ A boom បាទវាសម្ដុកចូលដែរទេដែលយើងឃើញខាងបាត់គ្មានបាត់នៅក្នុង A boom ទេគឺចាំវាពីខាងក្រោយតាមផ្ទះទៅវិញបាទតាមកដាល A បាទវ៉ាវឡូបាទយុទ្ធសាស្ត្រមួយនេះយើងឃើញនៅក្នុង map ល្អមែនតើអ្នកដែលគាត់ចេះលេងគាត់ឃើញ map ប៉ុណ្ណឹងគាត់អាចចាប់ដៃគេលេងបានបាទបាទយ៉ាងណាវិញការប្រកួតជាមិនផុតពីការបង្ហាញ map ដើម្បីវិភាគយុទ្ធសាស្ត្រក៏ដូចជាអួតពី technique ដែលគាត់ខំហាត់ពត់លុតដំយកមកលេងអញ្ចឹងបើយើងអត់បានអួតគាត់អាចបានល្បីដែរបាទតែគាត់ team ខ្លះគាត់ប្រកាន់ណាស់នៅចំពោះការចុច map ទៅឃើញតែដៃគាត់លេងយ៉ាងណាវិញការប្រកួតគឺមកដល់វគ្គ final នេះគឺតែដៃមិនបាច់លាក់ទៀតទេបាទគឺចេញឲ្យអស់អស់ហើយបាទបាទគូអូបាទអញ្ចឹងយ៉ាងណាវិញហ្វេនឆាតច្រើនមែនតែនខាងពេលដែលឡូឡូរ៉េនឡូរ៉េនគឺឆ្លៀតឱកាសហីចាំលេចឈ្មោះគាត់ឆ្លៀតឱកាសហ្វេនឆាតអញ្ញាញ៉ាយអេក្រង់ក៏ទូចូលទៅអេប៊ូមយកតែម្ដងបាទប៊ូមស្លុយតែម្ដងគ្រប់ប្រសាសនាការបាទល្អមែនតែនជាមួយនឹងឡូរ៉េនឥឡូវនេះវាយសម្រុកចូលទៅក្នុងអេប៊ូមប៉ុន្តែមិនទាន់វាសម្រុកចូលចាយឆៅទេបាទគប់ផ្សែងខ្មៅដើម្បីកបាទមីស្ទ័រវាសនាក៏បានបាញ់ផ្ដាច់អ៊ុនត្រាបាទទៅហើយបាទជាដៃស្នេហ៍ខ្លួនដូចគ្នាដូចគ្នាបាទល្អមែនតែនគណៈពេលដែលឡូរ៉េនទទួលសញ្ញាពីកាប់តែនក្រុមឲ្យចូលទៅដាក់ប៊ូមប៉ុន្តែអ៊ីមីឆាមាញ់ផ្លាច់លីលីបាត់ទៅហើយបាទបាទយ៉ាងម៉េចដែរអូប្រូស៊ីក៏សងមែនឌីមួយទៅវិញនេះគ្នាបាទមួយស្លេតលុះពីរស្លេតលុះដែរមីស្ទ័រវាសនាល្អមែនតើមកគ្រាប់ដំបងសងពីរតំណក់ថែមមកគ្រាប់ទៀតក៏បញ្ជូនទៅលេងប៉ុនភូមិបាត់ទៅហើយអញ្ចឹងខាងបងសងគ្នាតែពីរអ្នកតែប៉ុណ្ណោះដែលត្រូវពៀបទៅប៉ុន្តែនេះនេះមួយប៊ូមមិនតែដាច់អស់បាត់ទៅហើយ C4 មួយនេះដោះយ៉ាងងាយតែម្ដងបាទគឺដោះគឺដាក់ឲ្យគេដោះបាទបាទមិនមែនដាក់ឲ្យផ្ទុះទេយ៉ាងណាវិញគាត់ព្យាយាមការពៀ C4 ឲ្យផ្ទុះដែរប៉ុន្តែខាងដោះ C4 នោះគេលេងបានថាការគ្នាបានល្អជាងបាទគឺខៃម្នាក់ម្ដងម្នាក់ម្ដងតែម្ដងបាទអញ្ចឹង Innocent នាំមុខមួយទៅលើក្រុមខ្លាចអីបាទឥឡូវនេះខាង Innocent គាត់គួរបុកនៅតំបន់ណាដែលគាត់ចាប់ទឹកដៃគេបានឬអត់អូបាទមើលទៅ Innocent ហាក់ដូចជាចង់លេង A លើលឿនតែមានម្នាក់ទៅរាប់មើលនៅ B បាទបាទអូមែនទេប្រហែលជាគាត់គ្រាន់តែយក B បាត់ដល់ទេបន្ទាប់មកកុំឲ្យគេវាង C A លើបាទបាទយ៉ាងណាវិញយុទ្ធសាស្ត្រនេះប្លែងកណ្ដាលចុះបើគាត់ប្លែង B ចូលគាត់តែបាត់នោះរំនៅ B បើគេចូលតាមកណ្ដាលគាត់អត់ដឹងដែរហ្នឹងហើយគាត់ប្លែងកណ្ដាលប៉ុន្តែអ្នកចេះលេងគាត់ដឹងហើយថាកណ្ដាលបើគេចូលលឿនគឺគេចូលបាត់ជើងយើងលឺជើងហើយតែបើគេចូលបាត់ជើងគឺចូលយឺតអញ្ចឹងយើងបាទកន្លែងកណ្ដាលគឺគេអត់ទាន់ហ្នឹងហើយអញ្ចឹងគឺគាត់ប្លែងកណ្ដាលមកផ្លែតត្រូវហើយបាទនេះគ្រាន់តែការវិភាគរបស់ពីរអ្នកខ្ញុំដែលវល់ស្ដាប់បញ្យលទេបាទបាទស្ដាប់យល់សុំ sticker សោយបាទលោកអន្ត្រាបាទបងស្វាគមន៍អ៊ីមីឆាបាត់ហើយបាញ់បាយទៀសបាទបាញ់បាយកង់តែមីឆាបាត់ទៅហើយគណៈពេលដែល B care ក៏មិន care ឡូរ៉េនដែរកាបាទឈ្មោះ B care មិនតែអត់ care ទេបាទដាក់ mang ដាច់យកតែម្ដងបាទដោយបាញ់ដាច់សមាជិកគ្នាគាត់បាញ់សិតតាទៀសមីឆាបាទគាត់បានញ៉ាំទៀតបាទបាទអញ្ចឹងយ៉ាងណាវិញឥឡូវនេះផ្ដាច់ស្បៀងរបស់ខាងធីមខ្លាចអីបាត់ទៅហើយបាទមិនមែនទេគឺ Innocent មកដែរហើយពិតជាល្អមែនទេអញ្ចឹងសមាជិកសល់4ទល់នឹង4បាទឱកាស comeback សម្រាប់ក្រុមទាំង2នៅតែមានបាទបន្ទាប់ទៅតែInnocent នាំមុខមួយទេមិនទាន់ជាមានបញ្ហាអ្វីទេប៉ុន្តែយើងមើលយុទ្ធសាស្ត្រខាងបុកគឺរៀបនឹងលេង A boom ហីបាទដែល A boom នេះអ្នកបាញ់បើកមុខខ្ញុំសុំ switch ទៅគាត់បន្តិចដើម្បីឲ្យយើងឃើញយុទ្ធនាការផ្លែកផ្លែកអមនៅបាត់ភ្លេងបាទបាទនេះអ្នកបាញ់បើកមុខគឺមីខែអូមែនទេអ្នកបាញ់បើកមុខនៅមុខម្នាក់ទៀតបាទអរនេះគឺគាត់នឹងហ្នឹងដល់
គឺគាត់នឹងអីប៊ីខែហ្នឹងបាទនេះចូលទៅខាងក្នុងដែរមានគ្នារបស់គាត់បាញ់មកមុខរ៉េនីក៏សងប្រុសស្រីមកវិញនេះគ្នាបាទលីលីក៏សងទៅលើប៊ីខែមួយផងដែរមួយស្នាប់ស្លូពីអូនត្រាផ្ដាច់មែននេះដោយដាច់ផ្កាដែរបងអូនត្រាប៊ីខែស្នាប់បានល្អនេះគ្នាទាំងអូនត្រានិងមីស្នាវិស្នាបាទល្អមែនទេរ៉េនីសង17តណោះបាទគាត់ប្រាប់ធីមរបស់គាត់មួយមួយបាទគាត់រួមឡាយយាមសិនដែរអ្នកបាញ់បើកមុខនោះអត់មួយមួយទេដោយសារតែគាត់ត្រូវចូលទៅលួច creator ដោយសារតែគ្នាសោះពីរអ្នកអញ្ចឹងបាទមួយ snap មួយមួយ gun ប្រហែលអញ្ចឹងគាត់ត្រូវតែដូរ gun សិនបាទយ៉ាងណាវិញ C4 ធ្លាក់នៅកន្លែងគ្រោះថ្នាក់បាទគឺធ្លាក់នៅខាងមុខទីចាត់ការបាទធ្លាក់នៅមុខទីចាត់ការតែម្ដងឥឡូវនេះគាត់សម្រេចចិត្តចូលទៅហើយបាទគឺលេងខ្វល់លេងពីអីទាំងអស់ទៅដល់3កណ្ដុំកន្លែងទៅហើយបាទរ៉េនីសាប់ញ៉ាំតែដឹកក្បាលអូដឹកហេតសតជាមួយនឹងលីលីបាត់ទៅហើយបាទចឹងសំពីស្មើប៉ុន្តែ C4 ដាក់បានសម្រាប់ទៀតបាត់ពីខាងក្រោយបាទល្អមែនតើដៃមីស្ទ័រវិស្នាប្រហែលជាប៉ះអូនត្រាដូចគ្នាតែជាដៃស្នាឆ្លុះឲ្យដូចបាទរិននេះក៏ប៉ះស៊ីប្រកបអូអ្នកបាត់ពីខាងក្រោយបាត់ទីនេះបាត់ទៅហើយបាទគឺពេលបាញ់បីតែម្ដងអូ my god KE បាទអំបាញ់នេះគាត់គួរតែអាចគ្រប់គ្រងស្ថានភាពយកឈ្នះបានតែគួរឲ្យសោកដែរដែលសមាជិក Innocent ទាំងពីរនេះគឺមានបាទមីស្ទ័រវិស្នាជាមួយនឹងរ៉េនីបាទកែប្រែស្ថានភាពតតែឈ្នះវិញគួរឲ្យសោកស្ដាយផងដែរគាត់នៅខែហើយគាត់លេងខ្លួនអូប៊ីហ្វាស់ល្អមែនទែនវាសម្លុកចូលទៅក្នុងបាញ់បាក់មុខនេះនេះដែរប៊ីខែមួយខែរ៉េនីមួយខែនេះគ្នាបាទអ្នកបាញ់បាក់មុខស្ដាច់អស់តែម្ដងឥឡូវនេះគឺស្នាសងគ្នាទៅវិញទៅមកតែម្ដងបាទប្រូស៊ីក៏បានផ្ដាច់មែនទេដូចគ្នាបាទឥឡូវនេះបាញ់ទៅមុខមួយស្មាជាមួយនឹងប្រូស៊ីបាទក៏ផ្ដាច់ពីធាក់ដល់ headshot បាទបាញ់មិញ fail អ្នកបាញ់បាក់មុខប៉ុន្តែបាយជាល្អអ្នកអ្នក snap ខ្លួនទៅវិញអញ្ចឹងកែប្រែស្ថានភាពមកសោកពីតលនឹងពីរតែអ្នកប៉ុតគឺនៅអូបាទពីលើមួយក្រាលមួយបាទក្រាលអាចនឹងគេស៊ីហ្វ្រីបាទស៊ីហ្វ្រីដោយសារតែអ្នកគប់ស្វាគឺអូនត្រាបាទបាទប៉ុចល្អមែនទែនគាត់បានចែកគ្នាល្អមែនទែនដោយមីស្ទ័រវិស្នាគាត់នៅកន្លែងប៊ីសារ៉ាដោយអ៊ីមឆាក៏ចូលតាមកណ្ដាលបាញ់មួយទៀតបងបាទបាញ់មួយទៀតតែម្ដងបាទ support គ្នាអត់តាន់ទេមិញបាទគួរឲ្យសរសើរផងដែរដែលនិយាយទៅខ្ញុំឃើញយ៉ាក់ស្ដាយសារតែអូនត្រាគាត់នឹងគប់ស្លុបយឺទៅធ្វើឲ្យកណ្ដាលគេចាញ់ស៊ីហ្វ្រីយ៉ាងណាវិញសិតតែជាបច្ចេកទេសរបស់ពួកគាត់ហើយដែរសិតតែជាធីមខ្លាំងហើយបាទមិនមែនពួកគាត់លេងអននេះទេអញ្ចឹងយ៉ាងណាវិញ fan KE គឺឆាតដាច់អេក្រង់តែម្ដងបាទគឺ KE បាទអឺសរសើរបាទលីលីឥឡូវនេះបានផ្ដាច់ Mandy បាត់ហើយបាទនៅ B បាទឥឡូវប្រូស៊ីងតែមកគ្រប់គ្រាន់បាទគឺគាត់ឈរស្ងៀមគាត់អស់បាទចឹងខាងបុកនៅសល់គ្នាតែ4នាក់ទេគឺសមាជិកធីម Innocent បាទគឺគាត់ឈរនៅស្ងៀមទាំងអស់តែម្ដងដែលប្រហែលជាអូអរេអូនៅស្ងៀមទាំងអស់តែម្ដងប្រហែលជានៅនឹងមានបញ្ហាបច្ចេកទេសបាទបាទតែឃើញពួកគាត់ស្ងៀមមានអ្នករាំមើលម៉េបអីតែមិញមានអ្នកស្ងៀមបាទនេះអ្នកស្ងៀមគឺ Prozy ប្រហែលជា Prozy disconnect ឬយ៉ាងណាអូរាំវិញហ៎អញ្ចឹងប្រហែលជាអត់មានបញ្ហាបច្ចេកទេសទេនៅសល់តែអូនត្រាគាត់នៅស្ងៀមអញ្ចឹងប្រហែលជាមានបញ្ហាបច្ចេកទេសនៅលើទូគាត់បាទfan របស់អូនត្រាក៏ឆាតដែរអូនត្រា snap ឲ្យស៊ីបាទចំណែកឲ្យ team IT វិញក៏មានបាទ fan ឆានដែរបាទអញ្ចឹងពួកគាត់រំវិញឯងប្រហែលជាវាទៅពួកគាត់អត់ទាន់ដើរខណៈគាត់អត់ទាន់ដើរទេប្រហែលជាមានបញ្ហាបច្ចេកទេសបាទបាទអត់ដើរអស់30វិនាទីហើយអញ្ចឹងបើសិនជាមានបញ្ហាបច្ចេកទេសលើសពី45វិនាទីក្រុមការងារប្រហែលជាឲ្យ restart ការប្រកួតអញ្ចឹងក៏វិញយើង note point ទុកឲ្យគឺ3 zone ហើយ season 3 KE zone ហើយខាង innocent គឺគាត់នៅខាងបុកបាទបាទអូចឹងក្រុមការងារឲ្យចាប់ដើមការប្រកួតវិញឬយ៉ាងណាដែលដើរតែអូនត្រាម្នាក់ទេបាទដើរទាំងអស់គ្នាឯងអត់ទេអត់មានមកឈរវិញបាទដើរមកឈរវិញបាទដើរមកឈរវិញកុំលេងខោគេចាប់ដើរទាំងអស់គ្នាបាទឃើញទេការប្រកួតរបស់យើងហ្នឹងក៏បីសូក្រាតមែនតើបើសិនជាមានបញ្ហាតែបន្តិចបន្តួចក្រុមការងារនឹងរៀបចំឲ្យល្អមែនតើអត់មានបានលេងខោតាន់គេស្គប់ទាំងអស់គ្នាឯងបិទជើងទៅចាក់កោឯងអត់មានទេហាបច្ចេកទេសតិចតួចបាទបាទមានអ្នកលួចដើរអេយដើរទៅណាអូដើរទៅបាទអូបាទឃើញក្រុមការងារយើងរៀបចំមកការប្រកួតណាបាទដុតដៃដុតជើងបាទសឹងថាបាយអត់បានញ៉ាំបានញ៉ាំតែបឺហ្គឺបាទមកអញ្ចឹងដោយសារតែបាយពិបាកទិញពេកបាយទុកប្អូនមកបឺហ្គឺទុកបានយូរចាំការទិញទុកទៅបាទនិយាយទៅទិញពីក្រុមហ៊ុនទៅឲ្យតែម្ដងបាទនិយាយលេងអូអ្នកស្ដាប់ជើងនៅខាងលើផ្ទះអាចនឹងហក់បានយក headshot ក្បីបាទមាត់ប្រវិញហ្នឹងតែអ៊ីមីឆាដើរទៅដឹងតែបាយកង់តែមីឆាទៀតហើយអត់តែបាយទេតែដល់ទៅ2គ្រាប់3គ្រាប់ឯណោះបាទប្រសិនតែអ៊ីមីឆាគាត់ឆាមីទៅហើយផ្សាយឡើងជុកតែម្ដងបាទគឺផ្សាយគាត់អត់ទិញទាំងហាយកមកបាញ់ទេបាទធ្វើឲ្យខាងបាត់នោះគឺថាមើលអ៊ីមីឆាមិនឃើញទេប៉ុន្តែយ៉ាងណាវិញបើអ្នកគេប្រកែកស្ដាប់ជើងគេអាចហក់បាញ់ព្រាវ
បាទបាទបាទចំណាយយើងទៅទាំងឡាយនេះអូហក់បាញ់មកនឹងត្រូវគ្រាប់អូតែម្ដងតែម្ដងនិយាយទៅអ្នកដែលនៅក្រុមហ្នឹងគាត់បាញ់ហក់បាញ់នេះគាត់រាល់មើលម៉ែបហៅម៉ែបឲ្យអ្នកប្រែព្រោះបាញ់បាទវ៉ាវហក់បាញ់ទេបាទបាទនេះជាយុទ្ធសាស្ត្ររបស់អ្នកលេខ AK2 ដែលគួរឲ្យចាប់អារម្មណ៍មែនទេបាទគឺឆ្លាតដូចខ្ញុំអញ្ចឹងបាទបាទយុទ្ធសាស្ត្រខ្ញុំគឺអញ្ចឹងដូចគ្នាអូសងទៅសងមករ៉ែននេះក៏បាញ់ផ្ដាច់ទៅលើលីលីមួយផងដែរសមាជិកសក់4ទៅ4លរ៉ែនក៏សងទៅលើ BK មួយទៀតមកល្អមែនតើអញ្ចឹងនៅខាងក្នុងអេប៊ុំនេះបុកតតែចូលដែរមីស្ទ័រវិស្នាស្នេហ៍ផ្ដាច់ទៅលើប្រូស៊ីមួយទៀតផងដែរអញ្ចឹងសមាជិកធីមសក់3ទៅបាទឥឡូវចាប់បានស្រេចបាទគឺរ៉ែននេះគឺគាត់បាញ់រ៉ុនលរ៉ែនបាទ BK 4 kill ដែរទេ4 kill បាទបាទហើយបាទឥឡូវនេះគឺខាងអ៊ីណូសិនគឺបាន4-0បាទ KE គឺត្រូវការបន្ទុកមែនតែនបាទបាទអញ្ចឹងអូបាទហ្វេនធីម KE កំ pleix ឆាតលើកទឹកចិត្តគាត់ខ្នាក់ពេលដែលខាងធីមអ៊ីណូសិនកំ pleix ឆាតលើកទឹកចិត្តគាត់ដូចគ្នាយ៉ាងណាវិញអ៊ីណូសិនខ្វះតែ1 point ទៀតឈ្នះហើយឥឡូវគាត់នៅខាងបាត់ចំណែកឯខាងធីម KE មិនខ្វល់ទេទោះបីជា point 4-1ក៏ដោយគាត់ដកតលេខ A លឿនឬក៏យ៉ាងណាចំណែកអ៊ីណូសិនគឺគាត់ស្រ័យទុកមាត់គាត់គិតចិត្តឈ្នះហើយបាទគឺគាត់ខ្វះតែ1000ទេគឺគាត់ទទួលបាននៅចេញលេខ1បាទយ៉ាងណាវិញអ្នកបិទនៅផ្ទះតូចនេះគឺអ៊ីមីឆាតិចតិចនេះល្អមែនទេបាទគឺមិនបាច់រំបាំងប្រទេសមីឆាទេគឺចេញមកភ្ញុំនៅខាងក្នុងធុងឈើតែម្ដងអាចទៅនឹងវ៉ាអឺសមាជិករបស់អត់តោះវ៉ាអឺទេតើគាត់អាចទៅមុខតិចទៀតបាទ3អាចទៅមុខតិចទៀតជុំមួយទៅនឹងមួយបាទឃើញអេធំគេឃើញពីរនាក់បានរំនៅអេធំបាត់ដេដល់ចង់អ៊ីមីឆាកន្លែងនេះឱកាសបាញ់មួយទូនឹង3នៅខាងលើអេលើ4តែម្ដងបាទមួយទូនឹង3មួយទៀតអួយមួយទៀតនេះគេនៅខាងក្រោមបាទដេដេថៃបាទខ្ញុំចុច map ជាប់ដោយសារតែ map កន្លែងនេះគឺសំខាន់បាទ map គឺសំខាន់អ៊ីមីឆាលឺជើង2 1ដើរមកហើយ1ទូនឹង1បាទអូឆាំង1ឬក៏យ៉ាងណាអូបាញ់ឲ្យបាញ់បាទមិនតន់ទេបាទមិនតន់ទេគាត់ពួកគាត់លេងស្ទុំគ្នាសិនបាទបាទតែអ៊ីមីឆាគាត់អូមកហើយបានជាមួយនឹងលីលីមួយទល់មួយលីលីគេបាន3បាទអូយបាទតែលីលីរបស់តែងាកបងឲ្យបងរបស់រហលបាទសោះទៅសោះមកវិញផងដែរបាទចាំមិញប្រូស៊ីឃើញអ៊ីមីឆាហក់លោតពេកជូន14មកឲ្យហោះកាន់តែខ្ពស់បាទអញ្ចឹងអេ KE បាទគឺមានឱកាសខាំបែកហើយដែលសមាជិកក៏សោះ4នាក់បាទអូបោះ C4 តឲ្យ DD តែជាកាប៉ែតក្រុមយ៉ាងណាវិញ DD មានអេឡង់ចូលតដាក់ C4 លឿនជាងបាទឬក៏យ៉ាងណាបាទបដូរ DD ជាអ្នកមកដាក់ C4 វិញអញ្ចឹង DD ត្រៀមចូលបាញ់បើកមុខនៅខាងក្នុងដែលគ្នារបស់គាត់ចាំ support ពីខាងក្រោយបាទធីមទាំងពីរនេះគឺដាក់ម៉ូគ្នាពាក់កៅអៅបានល្អមែនទេមួយឈុតខ្មៅមួយឈុតក្រហមដែរយើងអត់ច្រឡំទេគឺឈុតខ្មៅ KE ឈុតក្រហមគឺបាទធីមបាទ KE ក៏មានអ្នកពាក់អៅ Innocent ដែរ Innocent មានអ្នកពាក់អូមានអ្នកពាក់អាក្រហមនេះគ្នាបាទបាទទៅប្រឡំគ្នាប្រឡំកលាករមួយមួយបាទយុទ្ធសាស្ត្ររបស់គាត់និយាយទៅខាង Innocent ក៏មានពាក់ពាក់អាក្រហមខ្មៅដែរបាទដូចគ្នាបាទគ្នាបាទអញ្ចឹងគឺ C4 ដាក់បានសម្រាប់នៅ A boom ខណៈពេលដែល A boom នេះវាសម្រាប់ចូលឬក៏មិនចូលរៀននេះជាអ្នកបាត់ពីក្រៃហៅ map ថាកណ្ដាល A មានមួយបាទខ្លួនឯងយកតែម្ដងបាទប៉ះជាល្អមែនទេឌីឌីក៏បានសងមែនឌីមកវិញដូចគ្នាបាទដល់ headshot ឥឡូវនេះឌីឌីនៅសល់ឈាមតែ35អូរ៉េននេះក៏បានបាញ់ដាច់ទៅបាញ់បានគ្នាបាទសោះ2ទូនឹង2កន្លែងនេះអូតែតូចមួយប៊ូមជូនអូនអាអូនត្រាជូនរីនេះតលេងបនភូមិមកដល់ហើយអ្នកវិជា PC 4ផ្ទុះគឺសោះតែមីស្ទ័រវាស្នាតែប៉ុណ្ណោះអូមួយក្រុមដាច់មីស្ទ័រវាស្នាមកដល់ហើយអញ្ចឹងខ្លាចអីនៅតែសោះកាខាំបែកឥឡូវនេះខ្លាចអីតាមមកវិញមួយទូនឹង4បាទបាទមែនមួយទូនឹង1ទេណាមួយទូនឹង4ដោយសារតែមុននឹងមានការ disconnect ហ៎អញ្ចឹង Innocent ទៅខាងបោះវិញម្ដងយុទ្ធសាស្ត្រនេះអូលេខ A ហ្វាស់3នេះហើយឲ្យគ្នារបស់គាត់2នាក់តដាក់ C4 នៅ B boom ចាំមើលថាបានលទ្ធផលដែរឬទេខណៈពេលដែលខាងបិទគឺប្លែកគេយកតែម្ដងទៅហើយស្ដាប់ជើងនៅក្រោយផ្ទះម្នាក់គួរគប់ប៊ូមទៅហើយបាទអូគឺគាត់ចេញ last gear រៀងរៀងខ្លួនបាទគឺគាត់ហាត់ដល់ភ្នំថៃសាណាបងហាត់ដល់ណាសម្រាប់អ៊ីមីឆាវិញគឺគាត់ហាត់ឆាមីប្រមាណឆ្នាំគឺចេញមកទាំងអស់បាទបាទអញ្ចឹងយ៉ាងម៉េចដែរអ្នកនៅ B ប៊ូប៉ះគ្នាមួយទៅនឹងមួយបងអូរ៉េនេះ B គ្នាតែម្ដងបាទគាត់មកចូលមកគឺ B គ្នាតែម្ដងបាទឌីឌីនិងលីលីគាត់បានតែគប់ប៊ូមកតែមិនបានបាញ់ប៉ុន្តែស្នាមខ្លួនរបស់អូនត្រាបាញ់មែនឌីដួលខ្ពោកបាត់ទៅហើយបាទគ្រាន់តែដើរចេញទៅគឺដួលតែម្ដងទូរស័ព្ទអស់ថ្មបាត់ទៅហើយបាទបាទឥឡូវនេះរ៉េននេះនៅសល់ឈាម18ដំណក់តែប៉ុណ្ណោះបាទឥឡូវគាត់បានឲ្យអរហូតមកឲ្យសមាជិកគាត់ជួយបាទបាទបាទឥឡូវនេះសម្រាប់ខាងក្រុម KE គឺគាត់នៅសល់ឱកាស comeback គឺតិចតួចស្ទួយស្ដើងមែនទែនបាទបាទអូបាទបាទយ៉ាងម៉េចដែរ
បាទឥឡូវនេះប្រូស៊ីគឺគាត់ហ្វមនៅឡៃធំទេអូវ៉ាវគឺហ្វេនបាទរឿងនេះគឺផុសពេញនឹងតែម្ដងបាទគឺឆាតវើដាច់ខ្សែក្រងមកដាច់ខ្សែក្រងយកដាច់ខ្សែក្រងបាទអីលេងបានឡាយបាទបាទដាច់ខ្សែក្រងបាទចឹងខាងបុកហាក់ដូចជាចង់វាសប្រុកចូលទៅអេប៊ូមដែលមានមីស្ទ័រវាស្នាស្នេបអស់ដែរស្នេបរាវនៅខាងក្នុងអេប៊ូមបាទមីស្ទ័រវាស្នាក៏ស្នេបអស់អូនត្រាក៏ស្នេបអស់ផងដែរបាទសងគ្នាមួយឃើញអីមួយចូលអូយតែស្នេបនោះជាមួយនឹងសាផយសិនបាទវ៉ាវត្រូវពឹសរបស់ពឹស5បាត់ទៅហើយឥឡូវនេះថយមកខាងក្រោយសិនបាទស៊ីតកៅប្រហែលមិញអស់អស់អស់ពីតកៅមើលទៅនិយាយទៅស៊ីតកៅដកម៉ាណាបាទបាទស្គីដោមណែអេបាទស្គីដោឈៀមបាទយ៉ាងណាវិញមីស្ទ័រវាស្នានៅតែព្យាយាមស្នេបចូលទៅក្នុងអេប៊ូមឈៀមតទៀតតែលូរ៉ែនដាច់ឌីខៀមមួយសងមកវិញតើអ៊ីមីឆាទៅលើលូរ៉ែនផងដែរបាទអូចឹងអត់អីទេបាទបាទបាទឥឡូវនេះចៃជំនះបានទៅលើបាទខាងក្រុមអឺ Innocent បាត់ទៅហើយក្នុងលទ្ធផល5-1បាទនិស្សិត IT បាទ